បាទបងវាយសប្តាហ៍នេះវាយនៅថោនបងជួបដៃគូចាស់ជួបគាត់ហ្នឹងវាក់និយាយថាកន្លែងគាត់ល្អដែរបងព្រោះគាត់ថយគប់ថយគប់ហ្នឹងគាត់អត់វាយយើងអញ្ចឹងខ្ញុំគិតថាវាយបែបគុណខ្មែរនេះអាចនឹងស្រួលជាង9ទីបងព្រោះបើគាត់អត់វាយទេគាត់អាចនឹងចាញ់ទូកហ្នឹងព្រោះ9ទីបើយើងវាយគាត់អត់សន្លប់ស្មើគ្នាអញ្ចឹងលើកមុនមកដឹងថាល្អត្រង់ណាព្រោះថយវិញអញ្ចឹងលេងបាទបងបាទហើយការវឹកហាត់អីបានល្អទេលេងសម្រាប់ខ្ញុំវឹកហាត់ពេញហ្មងព្រោះខ្ញុំដឹងខ្លួនតាំងពីថ្ងៃច័ន្ទមកហ្នឹងខ្ញុំហាត់តាំងពីអាទិត្យមុនមកប្រាក់ខ្ញុំមានតែចេញឲ្យបានច្រើនជាងមុនហើយចេញឲ្យធ្ងន់ធ្ងន់ជាងមុនហ្មងយើងខ្ញុំអបអរមកថាយើងមិនវាយគេគេវាយយើងអញ្ចឹងយើងឡើងទៅដឹងវាយបើគាត់បានវាយបដូរគ្នាល្អមើលវិញបាទប៉ុន្តែក្លោកគិតថាម្ដងនេះគាត់មកគាត់ស្រែកជាងមុនមានគិតចឹងឯងប្រាក់ខ្ញុំរៀងគិតតិចតិចដែរហ្មងបានខ្ញុំជាចង់ក៏សូមអរគុណដល់បងប្អូនគុនខ្មែរទាំងអស់ដែលគាត់ស្រឡាញ់គាំទ្រគុនខ្មែរសូមឲ្យគាត់តាមជួយគាំទ្រគុនខ្មែរគ្រប់ៗគ្នា